សូមជូនរឿងដេកចូលយ៉តនៅដែនកំពង់ស្វាយមានបរិសម្នាក់ឈ្មោះមាសមានងារជាអញ្ញាដេកចូលបរមរាជដែលគេហៅថាដេកចូលមាសលោកមានភរិយាឈ្មោះស្រែនមានងារជាជំទាវនិងមានសិស្សចំណិតម្នាក់ឈ្មោះយ៉តរាល់ពេលចេញទៅធ្វើសឹកសង្គ្រាមយ៉តតែងតែទៅជាមួយលោកគ្រប់ទីកន្លែងស្វាមីភរិយាទាំងពីររូបនេះមានទឹកចិត្តស្រឡាញ់រាប់អានយ៉តជាពន់ពេកយ៉តជាកូនជនជាតិភាគតិចកំព្រាឪពុកម្ដាយដើររសាត់ព្រាត់សែងត្រែងត្រូវអ្នកផងទាំងពួងគេមើលងាយមើលថោកហៅថាកូនភ្នងហើយត្រូវបានដេកចូលមាសរើសមកចិញ្ចឹមបីបាច់ថែរក្សាទាំងបង្ហាត់បង្រៀនគុណវិជ្ជានិងអក្សរសាស្ត្រឲ្យចេះចាំយ៉ាងស្ទាត់ទៀតផងមុនពេលចេញទៅធ្វើសឹកសង្គ្រាមដេកចូលមាសតែងឲ្យយ៉តរៀបចំកងទ័ពឲ្យបានស្រេចជាមុនតាមការគ្រោងទុកប្រកបមានជំនឿចាក់លើសសមត្ថភាពរបស់សិស្សគឺយ៉តអាចសម្រេចកិច្ចការនេះបានឯជំទាវស្រែនជាភរិយាដ៏ឧត្តមពេលដឹងថាស្វាមីត្រូវទទួលព្រះរាជបញ្ជាទៅបង្ក្រាបសត្រូវនៅសមរភូមិនោះនាងតែងរៀបចំជាស្រេចនៅសម្ភារៈប្រើប្រាស់ថ្នាំដង្កូវទុកជូនប្តីរួចសពគ្រប់លោកជំទាវបានផ្ដែផ្ដាំយ៉តជាសិស្សចំណិតឲ្យថែរក្សាការពារគ្រូរបស់គេបានល្អដេកចូលបានលាប្រពន្ធជាទីស្រឡាញ់ឡើងជិះលើខ្នងសេះស្រេចបញ្ជាពលបំផាយចេញដំណើរទៅថ្លែងពីស្ដេចសម្រេចដែលតាំងទ័ពនៅតំបន់កំពង់ហាវកំពង់ឆ្នាំងហើយតាំងនាមខ្លួនឯងថាជាស្ដេចសម្រេចរាជាធិរាជស្ដេចសម្រេចជាមេក្រុមបះបោប្រឆាំងនឹងព្រះជ័យចេស្តាហើយមានបំណងដណ្ដើមអំណាចគ្រប់គ្រងផែនដីស្ដេចសម្រេចបានចេញបញ្ជាឲ្យលោកអញ្ញាពិភាដើររៃអង្គាសស្បៀងនិងកេណ្ឌពលសឹកមកចូលដៃគាំទ្រខ្លួនលើសពីនេះបានបញ្ជាឲ្យសាងបន្ទាយមួយឲ្យដាក់ឈ្មោះថាបន្ទាយនគរមិនតែប៉ុណ្ណោះបពុរបស់គេបានដើរឃោសនាបញ្ចុះបញ្ចូលប្រជារាស្ត្រឲ្យជឿថាស្ដេចសម្រេចរាជាធិរាជចេះមន្តវិជ្ជាហៅទឹកភ្លៀងទៀតផងដេកចូលមាសបានឲ្យគេនាំសារទៅប្រាប់ដំណឹងដល់ចៅមើងគោកសេះនិងចៅមើងកំពង់ហាវឲ្យត្រៀមកម្លាំងបង្ក្រាបក្រុមស្ដេចសម្រេចតែអ្នករត់សម្បត់នោះត្រូវបពួកស្ដេចសម្រេចចាប់បានហើយសម្លាប់ចោលស្ដេចសម្រេចបានដឹងពីផែនការសម្ងាត់របស់ដេកចូលមាសមានអំណងមកកំចាត់ខ្លួនដូច្នេះក៏បានបញ្ជាឲ្យបពួកខ្លួនត្រៀមកម្លាំងរៀបអន្ទាក់សម្រាប់ដេកចូលមាសឲ្យបានវិញព្រោះថាបើសម្រាប់ដេកចូលមាសបានព្រះចៅចេស្តាដូចជាបាក់ដៃមួយចំហៀងអញ្ចឹងដោយមិនបានដឹងថាផែនការខ្លួនត្រូវគេបំផ្លាញអស់ដេកចូលមាសនឹងយ៉តបានដឹកនាំពលសឹកប្រមាណជា200នាក់ប៉ុណ្ណោះព្រោះសំអាងលើតបជំនួយរបស់ចៅមើងទាំងពីរពេលមកដល់កន្លែងណាត់ជួបបែរជាប្រទះនឹងស្ដេចសម្រេចរំចាំទៅវិញពេលនេះដេកចូលមាសបានប្រាប់ទៅយ៉តថាផែនការរបស់យើងត្រូវរលាយអស់ហើយយើងចូលក្នុងអន្ទាក់ស្ដេចសម្រេចទៀតពេលនោះស្ដេចសម្រេចបង្ហាញខ្លួនស្រែកកំហកទៅកាន់ដេកចូលមាសថាថ្ងៃនេះយើងនឹងឲ្យគ្រូសិស្សឯងស្គាល់ស្នាដៃស្ដេចសម្រេចម្ដងហើយស្ដេចសម្រេចបានបញ្ជាកងទ័ពខ្លួនឲ្យចូលវាយលុកទ័ពដេកចូលមាសសម្រាប់កុំឲ្យសេះសល់ម្នាក់ឡើយក្នុងការប្រយុទ្ធកងទ័ពដេកចូលមាសត្រូវទ័ពរបស់ស្ដេចសម្រេចកាប់សម្លាប់អស់ជាច្រើនអ្នកមានទាំងរបួសក៏ច្រើនដែរឯអ្នកខ្លះរត់គេចបាត់អស់ដោយមើលឃើញស្ថានភាពកាន់តែគ្រោះថ្នាក់យ៉តបានរំដោះខ្លួននាំគ្រូរត់គេចរហូតដល់ច្រកភ្នំមួយហើយទីបំផុតស្ដេចសម្រេចបានទទួលជោគជ័យលើការប្រយុទ្ធហើយបន្តដេញតាមរកដេកចូលមាសនិងយ៉តគ្រប់ទិសទីដើម្បីសម្លាប់ឲ្យបាន ពេលដេញទន់ដេកជុំមាសស្ដេចសម្រែបានពោលពាក្យប្រមាថមើលងាយជាច្រើនហើយដកដាវបញ្ចេញស្នេតវាយប្រហារមកលើដេកជុំមាសយ៉ាងសាហាវដោយការធ្វេសប្រហែសពេលប្រយុទ្ធដេកជុំមាសផុងជើងក្នុងរណ្ដៅបណ្ដាលឲ្យស្ដេចសម្រែហក់មកដាល់ចំដើមទ្រូងមួយដៃហើយយាអាវុធបំរុងយកជីវិតតែត្រូវយត់កាប់រងបណ្ដាលឲ្យដាវស្ដេចសម្រែបាក់ហើយយត់បាននាំគ្រូរត់ទៅជួបនឹងទ័ពចៅមើងទាំងពីរបានរួចជីវិតពីកណ្ដាប់ដៃស្ដេចសម្រែទៅក្រោយពីធ្វើសង្គ្រាមបរាជ័យជាមួយស្ដេចសម្រែមកដេកជុំមាសតែងអង្គុយសញ្ជឹបសញ្ជឹងមិននិយាយស្ដីអ្វីឡើយចិត្តពោពេញដោយទុក្ខកង្វល់ប្រទេសជាតិគាត់នឹកតូចចិត្តចាញ់ដៃសត្រូវស្ទើរបាត់ជីវិតបើកុំតែយត់ជួយតាន់ជំទាវស្រែនព្រួយបារម្ភពីសុខភាពប្តីយ៉ាងខ្លាំងទើបនឹងអង្វរឲ្យដេកជុំមាសប្រាប់ពីមូលហេតុនៃការពិតទាំងនោះដែលនាងក្រែងអាចជួយរំលែកបានខ្លះឃើញប្រពន្ធនិយាយបែបនេះដេកជុំមាសបាននិយាយការពិតប្រាប់ដល់ភរិយាជាទីស្រឡាញ់សពគ្រប់ទើបជំទាវស្រែនបានសុំការអនុញ្ញាតពីស្វាមីដើម្បីធានាខ្លួនដោះស្រាយបញ្ហានេះឲ្យទាល់តែបានជំទាវស្រែនបានរៀបចំផែនការសម្ងាត់ហើយនិយាយខ្សឹបដាក់ត្រចៀកប្តីថ្លែងពីស្ដេចសម្រែពេលដឹងថាជំទាវស្រែនលែងប្តីព្រះអង្គមានប្រតិយត្រេកអរណាស់គឺចង់បានជំទាវស្រែនមកធ្វើជាមហេសីភ្លាមព្រះអង្គបានហៅលោកអញ្ញាពិភាក្សាស៊ើបសួរបន្ថែមហើយទ្រង់បានដឹងការពិតថាជំទាវស្រែនបានឆ្លោះទាស់តែងនឹងដេកជុំមាសរហូតលែងលះគ្នាហើយចែកទ្រព្យសម្បត្តិរៀងខ្លួនឯជំទាវស្រែនបានមកបើកផ្ទះលក់ត្រីងៀតនិងផ្ទះលក់គ្រឿងអាវុធនៅផ្សារកំពង់ហៅម៉ែនស្ដេចសម្រែបានបញ្ជាឲ្យលោកអញ្ញាពិភាក្សានាំយករបស់ទ្រព្យមានតម្លៃល្អទៅជូនលោកជំទាវដើម្បីនិយាយស្ទាបស្ទង់ចិត្តនាងក្រោយពេលចែកផ្លូវគ្នាជាមួយដេកជុំមាសរួចមកជំទាវស្រែនមានទឹកមុខស្រពាប់ស្រពួនអង្គុយសម្លឹងមើលទឹកទន្លេជំទាវនិយាយប្រាប់អ្នកបម្រើថាខ្លួនពេលនេះខ្លាចជាស្រីមេម៉ាយហើយដូច្នេះចាំពេលនេះទៅអ្នករាល់គ្នាលែងរំលឹកពីឈ្មោះដេកជុំមាសទៀតហើយពេលដែលពលសឹកដេកជុំមាសមកទិញសម្ភារៈនៅផ្សារកន្លែងហាងយើងមិនត្រូវលក់ឲ្យទេរំពេចនោះមានអ្នកបម្រើម្នាក់ចូលមកប្រាប់ដំណឹងលោកជំទាវគឺមានលោកអញ្ញាម្នាក់មកពីបន្ទាយនគរចង់ជួបលោកជំទាវដើម្បីទំនាក់ទំនងការងារមន្ត្រីនោះគឺអញ្ញាពិភាក្សាលោកមកតាមការបញ្ជារបស់ស្ដេចសម្រែដើម្បីនាំយកអំណោយមានតម្លៃជាច្រើនមកជូនលោកជំទាវហើយលោកបញ្ជាក់ប្រាប់ថាព្រះអង្គមានបំណងចង់រាប់រកលោកជំទាវបានទទួលចំនួននោះទុកហើយបានថ្លែងអំណរព្រះគុណដល់ស្ដេចសម្រែហើយសន្យាថានឹងឲ្យអ្នកបម្រើយកចំណីអាហារពិសេសទៅជូនព្រះអង្គវិញដែរមុនពេលលោកអញ្ញាពិភាក្សាត្រឡប់ទៅវិញលោកជំទាវបានពឹងពាក់ឲ្យលោកអញ្ញាជួយទូលសំព្រះអង្គឲ្យទ្រង់យាងចូលរួមក្នុងពិធីរៀបមង្គលការក្មួយនាងដើម្បីឲ្យនាងបានរៀបចំបម្រើព្រះអង្គដោយផ្ទាល់ដៃម្ដងជំទាវស្រែនបានរៀបចំគម្រោងការជាស្រេចថ្ងៃពិធីមង្គលការបានចូលមកដល់មានភ្ញៀវចូលរួមយ៉ាងកុះករពិសេសនោះគឺស្ដេចសម្រែនិងបពួកក៏មកចូលរួមដែរលោកជំទាវបានសម្ដែងនូវគារវៈទទួលព្រះអង្គយ៉ាងសមរម្យដោយរូបសម្ផស្សជំទាវស្រែនស្អាតនោះធ្វើឲ្យស្ដេចសម្រែធ្លាក់ក្នុងអន្លង់ស្នេហ៍មួយរំពេចគឺព្រះអង្គពោលតិចជាប់មាត់ថាជំទាវស្រែនស្អាតណាស់លោកជំទាវបានទទួលព្រះអង្គដោយផ្ទាល់ដៃធ្វើឲ្យស្ដេចសម្រែមានប្រតិយរំភើបសប្បាយជាខ្លាំងរហូតដល់សារភាពស្នេហ៍សុំសេចក្តីស្រឡាញ់ពីជំទាវស្រែនឱកាសល្អមកដល់លោកជំទាវបានលោមឲ្យព្រះអង្គផឹកស្រាដល់ស្រវឹងវង្វេងលែងដឹងខ្លួនក្រោយពីស្ដេចសម្រែនិងបពួកស្រវឹងទុនតូ Karom đầy chôn mê chôn vi prahai chắp chong sắp bạch xâm rai nâng bạc bố bành chôn tật vai pra chào chế sá cắt tốt nô krong ổn đồng. Nâng ti bóng phót sắp bạch xâm rai trâu tật tốt tốt prahai chi vật. Ca tật tốt chốt cháy lơ sắp bạch xâm rai lực ní cứ đầy sang sá đầy châm tiêu srén. Đầy chôn mê men tật mục sắp bạch rị rị dạng khăn đầy khơi pra bồn khôn miền sâm mặt hợp hiếp. Selain way cah cuy doh serai panyaha pete ciet jemnu swami doi piek cah lu tha samnap yong dai srei yong proh dae chu meh nang jemtieu sren ban niyai sa song palaing khnia romlek nau anusawari cah-cah je jran thwe oi jemtieu sren mien aram phlaik knong chit tentem nang ka sabai rikrei neh dae chu meh srap te mien aram chư chok chap do knong dam trung yang khlang. Hai cột chiem mỗi dạng tràn thổi chấm tiêu sền miên phép tọt slot sợi hào yot nâng nẹt đập tay ở chuối. Đại đằng chấm mặt hà luôn mặn ai rồi. Đại chu miết ban hào yot chia sẻ chấm đất mọi chất hai bánh chia ở miến thổi chất mai mùi chấm bắp nhai chun bờ chia nó còn ngọt đóng. Cứ đâm bay xâm oi bờ tiết đâm nay rồi bọc luôn oi từ yot yot. Miền bầm non trong phía ba krun này, ta trâu đầy chùa mía, prap thả châm ngư đội bọc quạt miền bị thì phía ba thế, bọc quạt trâu cần đắp đầy bạch cồn, prap đal snit maha tâm gôn ở bờ sài sầm rẽ, cao bờ giọt nới trọ phnom, rồi hốt khôi kương khong ở hải, rồi bị chảo hạt tê lê khà, lỡ bắn đâm nhờ sài hai, đầy chùa mía. Miền sập hiệp căn để thôn ngô làng, nay đã bóc quất, đâm trở lấp, ngọt sài rộ giót, rộ bờ bồn từng đầy sợ sả, rộ hốt đằng ham trồng còi. Tăng pi lục rù từ tuôn mờ nạp hiệp từ, cá như cướp chấm phụ trâu thẹn mà lời giót. Pres chào chế đà ban tay tăng do tàu chợ đầy chú chùm nút cần lên lũ kru mía cột krong nợ đan cầm bông xoài đầm bay anh nào cột pate chiết đầm bay pete chốn để chú do ban tăng chặt thả nâng chùm nét đây lùm bạn lấy ở ban tam ca tu miên ở bờ lũ kru sáp pe cầm bông cật bị panyaha smok smai nè sáp te khơi nhàng mai đại chợ côn cầm bông ở bờ lũ ở nhà bầm sấy đã sầm đau khăn tật mục ở đồ hề để tẹo mở rộng để chiều gió. Ở đây nè bầm ra mình nè phong nhàng máy men cách ca sầm khăn chấm bụi để chiều gió thế. Cứ niang mộ khăn bầm non xua sọc tục thò mặt đà nâng sông rộp án chỉ mật. Nang nay sẽ lạnh để chiều gió à để chiều gió đăng pi bầm non rộp bọc máy hai nơi dây nè non phần dồi máy đời thả. Khluon anh sẽ lạnh niang smile nằm ôn say mình nè. Nang mai ban hao để chui gió chia bờ rọ bảy đồng thọ bần dồi bị chặt ở bọn nhàng sóc. Cái đêm lúc miền tây hiên mình nhá đa mỗi chùm riệp đầm nâng đòn lốc để chui gió thả. Miền này để chia xa pi bị chào chia xa krong ngọt đống krong tráp bên chia màu. Cái pi tự tuôn bờ để chia xa rồi bóc bờ mà hạc sát hải để chui gió ban đặc nom pol sắc tự thua rừng kềm bừng crab. Lời sắc xiêm bạc bò nộp bổ sản đời mờ khơi bị bật bị sọt bà ra chơi rồi bỏ lộ ở nhà cả đấy nâng ở nhà cả là hòm còn lòng máu để chui giót bàn cất rộ bị thi sạt mây cứ sơ rộ mang nơi bị còi khăn ở khơi tớp từ tôi chuột cháy lực nỉ để chui giót bàn bành chia ở kênh prop nơi lùng vây cầm bông xoay thằng óc không chầm nòm nốt miên tiếng mơn cháy trong rác đây chụp ôn thay prema sát cướp ôn pro nẹt mình nhàng nụ đầm bay rộ mục măng còi khnon đây chui giót bàn bàn tranh bàn chia con tuop cầm nan từng ô rư say bàn trà chống dối bao co xa bàn chỉ bơ nô na phải trắng tới sầm lạp mền cháy trong rác nâng bạc buộc mình prom anh vượt tam bàn chia nề tế prom tăng đa bàn chót bàn trôi tuop bài tiết cầm môi thưa tam cầm nứt đây chui giót cứ thưa tam tầm nâng chất khôn bình pro bị đồn tà móc miền na ô hư say bình trà chống đối nỉ tề mà giang tiết mơn chay trong rác xâm an ta khôn chụp ôn thay sạch ពឹង ឲ្យ បង ស្រី ជួយ ឲ្យ រយ ពី កំណាន តោះ វិញ សកម្មភាព របស់ មើល ចៃ ចង្រាក់ ត្រូវ បាន ដែល ជួយ យត់ មើល ឃើញ ថា ជា ខ្មាំង ក្រោយ ខ្នង ហើយ ក៏ ចាប់ យក ទៅ សម្លាប់ ចោល បាត់ ទៅ ដំ នឹង ស្លាប់ នេះ បាន ដឹង ដល់ អ្នក ម្នាក់ នោះ នឹង បេចៅ ចេះ ស្ដា ណោះ ដង ធ្វើ ត្រឹម ចេញ បញ្ជា ថ្មី មួយ ទៀត គឺ ចាត់ ឲ្យ លោក អក ញា ទាំង ពីរ ទៅ ធ្វើ សឹក ចំនួន ដែល ជួយ យត់ វិញ ហើយ បញ្ជា ឲ្យ ចាប់ ដែល ជួយ យត់ មក កាត់ ទោស តាម ការ ស្នើ សុំ របស់ អ្នក ម្នាក់ នោះ ព្រះ រាជ បំណង នេះ មិន បាន សម្រេច ទេ ព្រោះ ដែល ជួយ យត់ មិន ព្រម ទទួល គោរព បទ បញ្ជា ថ្មី នេះ ទេ ដោយ សន្យា ថា ក្រោយ ពេល សង្គ្រាម ជោគជ័យ កាល ណា ខ្លួន នឹង ចូល មក ទទួល ទោស ដោយ ខ្លួន ឯង សូម ឲ្យ ព្រះ អង្គ កំ ប្រយ ប្រ តី ប្រមាណ ជា ជិត 4 ខែ កន្លង ទៅ កំហឹង អ្នក ម្នាក់ នោះ ចំពោះ ដែល ជួយ យត់ នៅ តែ ក្តៅ ងុំ ពុំ រល សាយ សោះ អ្នក ម្នាក់ តែង ទទួល អង្វរ សុំ ឲ្យ ព្រះ ស្វាមី នាំ ខ្លួន ដែល ជួយ យត់ មក កាត់ ទោស ឲ្យ ខាន តែ បាន ដោយ ទទួល បាន បរិជ្ជសា ស្ដេច ជា ច្រើន លើក ច្រើន សា ពេក ដែល ជួយ យត់ បាន សម្រេច ចិត្ត ឆ្លៀត ពេល ពី ការ ធ្វើ សឹក ត្រឡប់ មក សុំ ជួប ជាមួយ អ្នក ម្នាក់ នោះ ដើម្បី ដោះ ស្រាយ បញ្ហា បន្ទាន់ នេះ ពេល ជជែក គ្នា ជាមួយ អ្នក ម្នាក់ នោះ ដែល ជួយ យត់ បាន បក អាក្រាត ពី ធៀប ពិត របស់ អ្នក ម្នាក់ បង្ហាញ មន្ត្រី គ្រប់ គ្នា បាន ដឹង ថា ជា ខ្មាំង ពី ក្រោយ ខ្នង ទទួល សំណោក លមុប បនស័ក រំខាន ខ្លួន ធ្វើ សឹក បើក ឱកាស ឲ្យ សត្រូវ វេលុក ព្រោះ គ្មាន មេតប បំបាក់ ស្មារតី កងទ័ព ទង្វើ នេះ ដែល ជួយ យត់ មិន អាច លើក លែង ឲ្យ ទេ ក៏ ហូត កូន ដើរ ពី ចង្កេះ ចាក់ សម្លាប់ អ្នក ម្នាក់ នោះ នៅ ពេល នោះ ទៅ ក្រោយ ពី សម្លាប់ ប្អូន ថ្លៃ និង ប្រពន្ធ ស្ដេច ដែល ជួយ យត់ បាន ប្រាប់ ទៅ លោក មហាថ្លឹក ថា ក្រោយ ពេល ធ្វើ សង្គ្រាម ចាប់ ខ្លួន ត្រឡប់ មក ទទួល ទោស ពី ព្រះ អង្គ ហើយ ដែល ជួយ យត់ មិន រត់ គេច ទេ ការ បង្ក្រាប ពួក ឆ្លើយ សឹក សៀម ដែល បាន បះបោរ នោះ ត្រូវ ទទួល បាន ជោគជ័យ ដែល ជួយ យត់ បាន ត្រឡប់ ដល់ បន្ទាយ ភ្លាម ហើយ លោក ចាត់ ឲ្យ គេ ធ្វើ ឈ្នាង មួយ ប្រវែង 8 ហត្ថ លៀប ហឹងគុក មាន ចរវៈ ដៃ និង ជើង ទាំង 4 សព គ្រប់ ដើម្បី ដាក់ ខ្លួន ឯង ផ្ទាល់ ដែល ជួយ យត់ បាន បញ្ជា ឲ្យ គេ បំពាក់ ឈ្នាង នោះ លើ គាត់ ហើយ ដើរ ចូល ទៅ ក្នុង ព្រះ បរម រាជវាំង ដើម្បី ថ្វាយ ដាវ អាញា សឹក វិញ និង រង ចាំ ទទួល ការ កាត់ ទោស ពី ព្រះរាជា ស្ដេច ទ្រង់ ជ្រាប ដំណឹង នេះ ទ្រង់ មិន ព្រម យាង ជួប ដែល ជួយ យត់ ទេ គឺ ព្រះ អង្គ បាន សរសើរ ពី ភាព ក្លាហាន របស់ ដែល ជួយ យត់ និង ទទួល ស្គាល់ ពី សកម្មភាព ក្បត់ ជាតិ របស់ អ្នក ម្នាក់ នោះ ហើយ ទ្រង់ បញ្ជា ឲ្យ សម្ដេច ចៅហ្វាយ មិន ឲ្យ ទទួល យក ដាវ អាញា សឹក រួច ដោះ លែង ដែល ជួយ យត់ ព្រម ទាំង មិន ដេញ ឲ្យ ទៅ ត្រួត ដែន កំពង់ ស្វាយ ដូច ដើម វិញ ភ្លាម ដើម្បី អបអរ សាទរ ចំពោះ ជ័យ ជំនះ ក្នុង ការ ធ្វើ សឹក សង្គ្រាម របស់ យត់ ចំទាវ ស្រែន បាន រៀប ចំ វត្ថុ យ៉ាង សម្រិត សម្រាល ផ្ទាល់ ដៃ ទុក ជា រង្វាន់ ឲ្យ ដែល ជួយ យត់ គឺ មាន តាំង ពី ក្រមា ជួរ ជ័យ ស្រោម ខ្នើយ ប៉ាក់ ដិន ជា ដើម មិន តែ ប៉ុណ្ណោះ លោក ចំទាវ មាន អំណង ចង់ រក ប្រពន្ធ ឲ្យ យត់ ទៀត ផង បំណង នេះ ធ្វើ ដែល ជួយ យត់ បង្ហើប ប្រាប់ លោក ចំទាវ ថា ខ្លួន បាន លួច ស្រឡាញ់ ស្រី ម្នាក់ យូរ ខែ ហើយ តែ ក្រែង ពេល បាន ស្គាល់ ឈ្មោះ ទៅ លោក ចំទាវ ពុំ ព្រម ដណ្ដឹង ឲ្យ ខ្លួន តែ បើ មាន ឱកាស ពេល ក្រោយ ខ្លួន នឹង ជម្រាប លោក ចំទាវ នៅ ល្ងាច នោះ ចំទាវ ស្រែន បាន រៀប ចំ ពិធី ជប់ លៀង មួយ ដើម្បី ទទួល អស់ លោក ដែល ទៅ នឹង មក ពី ធ្វើ សឹក សង្គ្រាម ទាំង អស់ គ្នា ពិសេស ទទួល ដែល ជួយ យត់ ផង ថ្លែងពី នាងម៉ៃ ពេល ដឹង ថា ដែល ជួយ យត់ ត្រឡប់ មក ពី ធ្វើ សឹក វិញ នាង បញ្ញា មក ជួប មុខ ពេល នោះ ដែល ជួយ យត់ កំពុង បង្ក្រាប សេះ នៅ ទី វាល ក្រោយ ផ្ទះ នាង ម៉ៃ ដើរ ចូល ទៅ រក តែ ត្រូវ លោក ដែល ជួយ ប្រាប់ ថា អូន ម៉ៃ កុំ ចូល មក សេះ កាច ណាស់ ដែល ជួយ យត់ បាន នាំ ម៉ៃ ទៅ អង្គុយ លើ គ្រែ ក្រោម ដើម ស្វាយ ធំ មួយ ដើម្បី ជជែក គ្នា លេង ពេល នេះ នាងម៉ៃ បាន យំ ព្រោះ នាង ដឹង ថា ដែល ជួយ យត់ មិន ស្រឡាញ់ ខ្លួន បែរ ទៅ ជា ស្រឡាញ់ លោក ចំទាវ ស្រែន ទៅ វិញ នាងម៉ៃ បាន យល់ ច្បាស់ ពី ទំហំ ស្នេហា របស់ ដេជោយ៉ត ចំពោះ លោក ជំទាវ ដូច នេះ ដើម្បី សេចក្តី សុខ ដេជោ យ៉ត នាង សុខ ចិត្ត កាត់ ចិត្ត ទទួល ដេជោ យ៉ត ជា បង ប្រុស ធម៌ម្នាក់ ហើយ ជូន ពរ ឲ្យ ដេជោ យ៉ត និង ជំទាវ ស្រែន រស់ នៅ ជួប តែ សុភ មង្គល រួច ក៏ លា ដេជោ យ៉ត ទៅ វិញ ទៅ ដេជោ យ៉ត បាន ពឹង ឲ្យ លោក អញ្ញា ព្រមស្រី និង ចាស់ទុំ ចូល ស្នើចិត្ត លោក ជំទាវ ស្រែន 2 ទៅ 3 លើក ហើយ នៅ តែ មិន អាច បន្ទន់ ចិត្ត នាង បាន ទេ ព្រោះ លោក ជំទាវ នៅ តែ ប្រកាន់ ចំហ ដដែល ថា គាត់ មិន អាច ទទួល លោក ដេជោ យ៉ត ជា ស្វាមី បាន ទេ ដែល លោក ជា អតីត បាវ បម្រើ របស់ គាត់ ហើយ មាន ដើម កំណើត ជា ជន ជាតិ ភាគ តិច ទៀត ដេជោ យ៉ត យល់ ច្បាស់ ណាស់ ថា ការ បដិសេធ របស់ លោក ជំទាវ ប្រកប ជា បណ្ដាល មក ពី ការ ប្រកាន់ វណ្ណៈ និង ពុយសាស ដែល ជា បរិយាកាស សង្គម នោះ បើ ដូច្នេះ លោក នឹង ព្យាយាម ធ្វើ ឲ្យ នាង ភ្ញាក់ រលឹក លោក បាន បញ្ជា ឲ្យ លោក អញ្ញា ព្រំសេរី រៀបចំ នៅ រោង បន់ មួយ យ៉ាង ធំ ដើម្បី ធ្វើ បន់ រំលឹក គុណ ដល់ វិញ្ញាណក្ខន្ធ របស់ លោក គ្រូ មាស ចាត់ ចែង តាំង រូប សំណាក ដេជោ មាស និង ព្រះពុទ្ធរូប លើអាសនៈ ដើម្បី គោរពបូជា និយាយ ពី ជំទាវ ស្រែន វិញ នាង ពិបាក ចិត្ត ខ្លាំង ណាស់ តាំង ពី ដេជោ យ៉ត ពឹង ឲ្យ ចាស់ទុំ ចូល ដណ្ដឹង ជា ច្រើន ដង ធ្វើ ឲ្យ នាង គិត អ្វី ក៏ មិន ដេច សោះ នាង អាណិត ស្រឡាញ់ ដេជោ យ៉ត ណាស់ តែ ពិបាក ទទួល យក ខ្លាច ញាត គេ សាច់ និន្ទា ខ្ទួ ខ្ទា ពេញ នគរ មិន ខាន កំពុង តែ គិត ពី រឿង នេះ ស្រាប់ តែ មាន អ្នក បម្រើ ម្នាក់ ចូល មក ជម្រាប ដំណឹង ថា ដេជោ យ៉ត បាន រៀបចំ ពិធី បុណ្យ មួយ ធំ ណាស់ មាន ទាំង រូប ដេជោ មាស ទៀត ផង លើ ដំណឹង នេះ លោក ជំទាវ ត្រេកអរ ណាស់ ហើយ បាន ឲ្យ អ្នក បម្រើ រៀបចំ រំដាប់ ផ្សេងៗ ទៅ ចូល រួម ពិធី បុណ្យ នោះ ដែរ ព្រោះ នាង ចង់ ឃើញ រូប សំណាក របស់ ដេជោ មាស ពេល មក ដល់ ពិធី បុណ្យ លោក ជំទាវ បាន កលេច ឃើញ ព្រះពុទ្ធរូប និង រូប សំណាក ដេជោ មាស ពិត ប្រាកដ មែន ក៏ ចូល ទៅ បាត់ ជើង សំពះ ដុតធូបថ្វាយបង្គំរូបសំណាក នោះ រំពេច នោះ ស្រាប់ តែ ដេជោ យ៉ត ចូល មក ដល់ ហើយ សួរ ថា លោក ជំទាវ បាត់ ជើង សំពះ អី ហ្នឹង ជំទាវ ស្រែន ប្រាប់ ថា សំពះ ព្រះពុទ្ធរូប និង រូប សំណាក ប្តី ខ្ញុំ ដេជោ យ៉ត បាន បក ស្រាយ ប្រាប់ ជំទាវ ស្រែន ថា រូប ព្រះពុទ្ធ និង រូប សំណាក របស់ លោក គ្រូ មាស នេះ ខ្លួន បាន ធ្វើ ឡើង អំពី ឈើ គឺឈើ កម្មចម្ដារ ទី 1 នៅ ផ្ទះ លោក ជំទាវ ដែល តែង ឡើង ដែល ជន់ រាល់ ព្រឹក រាល់ ថ្ងៃ នោះ ចុះ ហេតុ អ្វី ពេល នេះ លោក ជំទាវ បាត់ ជើង សំពះ កម្មចម្ដារ របស់ ខ្លួន ទៅ វិញ ពាក្យ នេះ ធ្វើ ឲ្យ ជំទាវ ស្រែន យល់ ថា ដេជោ យ៉ត កំពុង ផ្ចាញ់ ខ្លួន ហើយ ដេជោ យ៉ត បាន សារភាព ស្នេហា ចំពោះ មុខ ជំទាវ ស្រែន ឯ ជំទាវ ស្រែន ក៏ យល់ ព្រម ទទួល ដេជោ យ៉ត ធ្វើ ជា ស្វាមី គឺនាង មាន ស្មារតី ភ្ញាក់ រលឹក ឈប់ ប្រកាន់ វណ្ណៈ ពុយសាស ព្រម រៀបការ ជាមួយ ដេជោ យ៉ត ហើយ